បាទសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំសូមបង្ហាញកន្លឹះនៃការប្រើប្រាស់អូតូសាំហើយនិងរូបមន្តផ្សេងៗទៀតដោយអត់ចាំបាច់សរសេររូបមន្តទេនៅពេលនេះណាដូចមាន mark average ផ្សេងផ្សេងណាដែលយើងប្រើលក្ខណៈថាអុយវាគណនីអូតូតែម្ដងអូខេឥឡូវយើងចូលទៅមើលបងប្អូនគ្នាណាអូខេបងប្អូនអ្នកនរគ្នាមិនទាន់បាន subscribe channel រៀនកុំព្យូទ័រ101សូមជួយធ្វើការ click subscribe ហើយនិងចុចសញ្ញាកណ្ដឹងផងដើម្បីទទួលបានវីដេអូ updateថ្មីថ្មីជារៀងរាល់ថ្ងៃរាល់ម៉ោង 7:15 នាទីពេលយប់ហើយនៅក្នុងទិសនអ្នកអាចមើលបន្ថែមដូចជា Word, Excel, PowerPoint ជាមួយនឹងកុំព្យូទ័រតិចនេះផ្សេងៗដែលមានរាប់រយវីដេអូដែលអ្នកអាចមើលបន្ថែមបានផងដែរអូខេឧទាហរណ៍ថានៅទីនេះខ្ញុំមានទិន្នន័យបែបនេះចាស់ណាខ្ញុំចង់ធ្វើការបូកវាអូតូម៉ាទិកតែម្ដងអញ្ចឹងជាវិញខ្ញុំអត់ឧទាហរណ៍ខ្ញុំអត់សរសេររូបមន្តទេចឹងនៅទីនេះអ្នកនឹងឃើញមានពាក្យថា auto sum ណាអ្នកអាច click auto sum មកតែវាបាត់ទៅនៃបងខ្ញុំដោយសារ cursor មកពី cursor ខ្ញុំនៅទីនេះចឹងខ្ញុំអាចដាក់ cursor នៅទីនេះណាហើយយើង click auto sum ចឹងវាធ្វើការបូកឃើញទេបូកពី A3 រហូតដល់ A6 ណាចឹងអ្នកគ្រាន់តែធ្វើការ enter គឺបានចម្លើយតែម្ដងនេះឃើញទេហើយបើសិនបើអ្នកដូរតម្លៃឧទាហរណ៍នេះអឺ6កូដអីចឹងទៅគឺផលបងគឺដំណើរការអូតូម៉ាទិកចាំបើសិនបើខ្ញុំមានតម្លៃឧទាហរណ៍នៅនេះ1 2 3យ៉ាខ្ញុំចង់បូក3តម្លៃនេះអញ្ចឹងអ្នកអាចក្រោដាក់ cursor កន្លែងនេះមក click auto sum មកវានឹងធ្វើការ select នឹងឲ្យតែម្ដងឃើញទេគឺអាចសិលឲ្យតែម្ដងហើយយើងជួយ interim យើងបានចម្លើយតែម្ដងមិនថាជួយឈូឬក៏ជួយដេកទេណាអញ្ចឹងគឺ auto sum មានលក្ខណៈបែបហ្នឹងអូខេអញ្ចឹងខ្ញុំសូមបង្ហាញម្ដងទៀតណាអ្នកទាំងអស់គ្នាដាក់ cursor ត្រង់ណាក៏បានដែរត្រង់នេះក៏បានណា click auto sum អញ្ចឹងវាធ្វើការបូកពីលើដល់ក្រោមអញ្ចឹងនៅពេលដែលអ្នកសរសេរមានតម្លៃទៅណាក៏វាធ្វើការបូកដែរណាហើយ140ដល់ខ្ញុំដាក់ទៅនេះ10អញ្ចឹងក៏151អញ្ចឹងទៅណាអញ្ចឹងវានឹងធ្វើការបូកអូតូម៉ាទិកចុះតទៅនឹង average min max ស្អីស្អីផ្សេងផ្សេងធ្វើយ៉ាងម៉េចឧទាហរណ៍ថានៅនេះខ្ញុំមាន min ណាអញ្ចឹងខ្ញុំចង់បានឥឡូវខ្ញុំយកតម្លៃមកទាំងអស់នេះសិនណាទាំងអស់នេះមកសិនអូខេអញ្ចឹងអានេះគឺតកតូននឹងអឺយើងចង់បង្ហាញតម្លៃយើងនៅត្រង់ណាអូខេអញ្ចឹងខ្ញុំចង់បានតម្លៃទូចបំផុតនៅក្នុងចំណោមតម្លៃនេះយើងធ្វើបែបម៉េចឥឡូវខ្ញុំសូម copy format នេះសិន click មក copy format យើងផាត់លើមកវានឹងទៅជាពណ៌បែបហ្នឹងអូខេសំប្រិតទៀតណាអូខេអូខេឥឡូវយើងរួមតម្លៃទូចបំផុតឬក៏យើងហៅថា minimum ណាតាមរយៈជាមួយនឹងអូតូតែម្ដងអត់សេរូបមុននេះអញ្ចឹងនៅទីនេះខ្ញុំចង់បានតម្លៃណាទូចបំផុតអញ្ចឹងខ្ញុំ click កន្លែងនេះមកជំនួសឲ្យ click auto sum គឺនៅទីនេះក៏មាន shortcut ដែរណាអ្នកនរគ្នានៅទីនេះគឺ al បូកអលជាមួយនឹងស្មើឧទាហរណ៍នៅនេះខ្ញុំលុបម្ដងទៀតណាអញ្ចឹងខ្ញុំចុច al
សញ្ញាស្មើអញ្ចឹងវានឹងយកអូតូសាំតែម្ដង shortcut របស់វាណាអូខេឥឡូវខ្ញុំចង់រੋតម្លៃទុយបំផុតអញ្ចឹងនៅក្នុងចន្លោះនេះខ្ញុំคลิก line ហ្នឹងជំនួសឲ្យយើងคลิกសញ្ញាคลิกអូតូសាំคลิกសញ្ញាព្រួងចុះក្រោមកន្លែងហ្នឹងយើងបានអីគេនេះយើងមាន average count number មាន max អីចឹងតើនៅទីនេះខ្ញុំចង់បានតម្លៃទុយបំផុតខ្ញុំคลิก min មកឃើញវារੋតម្លៃទុយបំផុតពីចន្លោះ B ហ្នឹង B3.B7 អញ្ចឹងនេះគ្រាន់តែคลิก enter មកបានហើយតម្លៃតូចជាងគេគឺ10ឃើញក្នុងចំណោមតម្លៃតូចជាងគេគឺ10អូខេចាំបើខ្ញុំដូរតម្លៃឧទាហរណ៍ត្នេះតែ9អញ្ចឹងប្រែប្រួលវា9ហើយខ្ញុំសុំ align center ណាអូខេឥឡូវខ្ញុំរੂតម្លៃ maximum ណាតម្លៃធំបំផុតនៅក្នុងចំណោមតម្លៃទាំងអស់នេះតម្លៃណាធំបំផុតបើសិនបើអ្នកក្រុមកលែងមើលឃើញហើយតែបើសិនបើទិន្នន័យច្រើនដូចគ្នាដែរយើងត្រូវប្រែរូបមួយអញ្ចឹងនៅពេលហ្នឹងអ្នកអាចចាំបាច់សេរូបមួយនេះយើងคลิกមកម៉ាក់អូខេអញ្ចឹងវាស្មើម៉ាក់ពី C ម៉ាន C3 រហូតដល់ simple ហើយបាត់មកចុះឲ្យតែម្ដងឃើញឃើញវា select ត្រឹមត្រូវហីអញ្ចឹងអ្នកក៏ click enter មកវាបានតម្លៃធំជាងគេគឺ6កូនអូខេឃើញក្នុងចំណោមនេះចុះមានអីទៀត average មានន័យថាម៉េចយើងរੋមធ្យមភាគមានន័យថាក្នុងចំណោមតម្លៃបងពាក្យកណ្ដាលវាជា average ពាក្យកណ្ដាលប្រហែលជាទូទៅប្រសិនបើអ្នកសរសេរមានអាចថាយកវាបូកចូលគ្នាចែកនឹងអត់ថា average នៃប្រហែលចំនួនអានោះនេះយើងមាននេះ5តម្លៃ count នេះ5អញ្ចឹងនេះ5អញ្ចឹងយើងបូកចូលគ្នាចែក5ឥឡូវឧទាហរណ៍ថាយើងប្រើអូតូសាំមកហើយបូកចូលគ្នាហើយយើងចែកនឹង5បានមិនបាន 30.2 ណាឥឡូវមិញរូបមុនយើងប្រើបែបនេះណាបូករួចចូលគ្នាហើយចែកនឹង5ដោយសារចំនួនវា5អញ្ចឹងវាគឺបែបហ្នឹងចុះបន្ទាប់ពីយើង count យើងអាចចង់រូបមុន count បន្តទៀតឥឡូវយើងប្រើរូបមុន evaluation ណានៅទីហ្នឹងអញ្ចឹងអ្នកនរគ្នា click មកស្មើAverage ឃើញ Average អញ្ចឹងវាយកតម្លៃទាំងអស់នឹងមកតែម្ដងរូបមុនគឺយើងសេស្មើ Average អញ្ចឹងអ្នកសេអសតទួយក្បាលធំក្បាលណារូបមុន Average ហ្នឹងអញ្ចឹង Average ពី D 3ដល់ D 7ឃើញចេះតម្លៃដូចគ្នាតាមវិធីសាស្ត្របង្ហាញមុនហើយយើងមានអីគេទៀតយើងមាន Count Number count number នេះមានន័យថាម៉េចមានន័យថាយើងចង់ដឹងថានៅក្នុងចំណោមនេះមានប្រមាណតម្លៃអញ្ចឹងយើងមានតម្លៃទី1ទី2ទី3ទី4ទី5 1 2 3 4 5យើងមានតម្លៃ5អញ្ចឹងយើង count ប្រកាសជាស្មើ5ហ្នឹងមែនទេឥឡូវយើង click line ហ្នឹងយក count number អញ្ចឹង count number គឺរូបមុនយើងគឺ count រូបមុន count ណាអញ្ចឹងវារាប់តែតម្លៃប្រសិនបើអត់មានតម្លៃទេវាអត់រាប់ទេណាចឹងនេះ count ឃើញតម្លៃវា5ចុះប្រសិនបើខ្ញុំលុបអានេះចោលមួយឃើញតម្លៃវាតែ4វារាប់ឃើញ14ចុះបើខ្ញុំដាក់ A ក៏4ដែរដោយសារអីវារាប់តែលេខទេណាចឹងប្រសិនបើអ្នកចង់ចេះរូបមន្តរាប់ទាំង
space ទាំងមានអក្សរទាំងលេខឲ្យចូលគ្នាខ្ញុំបានដាក់ link នៅ description ទាក់ទងនឹងការប្រើប្រាស់រូបមន្តខំផ្សេងៗទៀតណាឬក៏រូបមន្តសំផ្សេងៗមាន mark អីនេះខ្ញុំនឹងដាក់ link description របៀបសរសេរតែម្ដងណាហើយនឹងពន្យល់ detail ការប្រើប្រាស់មួយបន្ថែមទៀតអូខេនៅនេះខ្ញុំសូមដាក់តម្លៃវិញចុះណា50ចុះប៉ះសិនបើយើងរក average ដែរដោយរូបមន្តវិញយើងធ្វើស្កាសំហើយបូកចូលគ្នាហើយចែកនឹងចំនួនអញ្ចឹងដោយសារនៅនេះយើងរកឃើញចំនួននេះហ្នឹងអញ្ចឹងនេះអាចប្រើលក្ខណៈស្មើឥឡូវយើងសរសេរសំទៅចុះណាស្មើសំបើកបញ្ចោពីនេះមកនេះមែនទេបិទវិញហើយយើងចែកជាមួយហ្នឹង count យើង count តែម្ដង count ពីនេះមកដល់នេះដែរជាងបិទវិញជាងប្រើរូបមន្តបែបហ្នឹងយើងសុខាបូកហើយយើងចែកនឹងចំនួនដែលមានហ្នឹងចែកហ្នឹងយើងឃើញបាន30.2ដូចគ្នាចាំមួយទៀតនៅទីនេះដូចតាមពិតនៅនេះយើងគណនារួចហើយគណនារួចអញ្ចឹងយើងអាចស្មើតម្លៃនេះតម្លៃផលបូកមួយនេះ sorryមែននេះគឺតម្លៃផតបូកមែននេះផតបូកទាំងអស់ចែកនឹងចំនួនគឺនៅទីនេះយើងប្រើរូបមន្តផោនរូបបារាយមែននេះអញ្ចឹងនៅទីនេះយើងអាចធ្វើការចែកនឹងចំនួនវាបានតែម្ដងណា in term មកចែកតម្លៃដូចគ្នាដែរអូខេនៅក្នុងទៀតសោតនៅទីនេះយើងមានយើងឃើញមានអូតូគឺមានតែប្រហែលតែយើងអាច click more function អញ្ចឹងយើងឃើញរូបមន្តជាច្រើនដែលអ្នកទាំងអស់គ្នាអាច click dateមានពីយល់តាមដងតាមយ៉ាងម៉េច search vlook up rank count ឬក៏អីចឹងវាបង្ហាញឲ្យអ្នកគ្នារបៀបប្រើប្រាស់តាមដងឧទាហរណ៍ vlook up អញ្ចឹងវាពីយល់ឲ្យថា vlook up មានស្អីគេ look up value table array column index នេះអីចឹងទៅហើយវាពីយល់មួយមួយអញ្ចឹងទៅបើសិនបើអ្នកនេះចូលទៅ click go អរដូចតែយើងអត់បានសើចអញ្ចឹងយើងក៏ click មកឧទាហរណ៍ថាទៅតុងនឹង count blank អញ្ចឹងទៅអូខេមកនេះវាឲ្យយើងធ្វើការជ្រើសតម្លៃតម្លៃណាហើយបានយើងទៅអញ្ចឹងឧទាហរណ៍ឥឡូវខ្ញុំដាក់នៅនេះចុះបង្ហាញអ្នកទាំងអស់គ្នាថែមមួយទៀត more function អញ្ចឹងចង់បានអីចង់បាន count ឬក៏ count នេះណាអញ្ចឹងខ្ញុំ click OK អញ្ចឹង OK យើងចង់ count តម្លៃពីណាដល់ណាអញ្ចឹងនៅនេះខ្ញុំ click line នេះមកហើយខ្ញុំយកពីនេះដល់នេះដល់ទាំងអស់ហ្នឹងហើយខ្ញុំបិទវិញអញ្ចឹងមាន account ពី A6 ដល់ G6 ហើយខ្ញុំបិទវិញអញ្ចឹងមាន7តម្លៃ1 2 3 4 5 6 7ឃើញទេជុំវាមានលក្ខណៈងាយស្រួលបែបហ្នឹងណាជុំនេះអាចធ្វើការតេសមើលរូបមន្តផ្សេងៗទៀតនៅទីនេះណាមានជាច្រើនឥឡូវខ្ញុំដាក់ទីតាំងផ្សេងហើយយើង more function នៅទីនេះហើយបើសិនបើអ្នកចង់រក function អីមួយឧទាហរណ៍ថា search អញ្ចឹងទៅ click go
ចឹងវាមកបង្ហាញរូបមុន search អីចឹងអាច click OK អីចឹងតែអូខេចឹងនេះអាច learn តាមនឹងតែម្ដងណានៅទីនេះឬក៏ពេលខ្លះនៅទីនេះអ្នកអាចចូលមកកាន់ formula មានច្រើនឃើញយើងមាន auto sum មានអីខ្លះមាន reason use ហើយយើងមាន financial រូបមុនទៅតុង financial logical តិចអីផ្សេងផ្សេងរូបមុនច្រើនមែនទែនណាបើយើងនិយាយ excel គឺមានរាប់ពាន់រូបមុនដែលអ្នកទាំងអស់គ្នាអាចរៀនពីវាណាហើយពីមួយឆ្នាំទៅពីមួយឆ្នាំទៅមួយឆ្នាំឬក៏យើងថា version excel 2016ហើយពីបន្តទៀតចេញ2019មានរូបមុនថ្មីថ្មីច្រើនទៀតអូខេសង្ឃឹមថាអ្នកទាំងអស់គ្នាបានរៀនអ្វីថ្មីពីវីដេអូមួយនេះហើយបើសិនបើចូលចិត្តសូមជួយធ្វើការ like share មួយផងហើយបើសិនបើអ្នកចង់ចេះរូបមុនផ្សេងទៀតសូមជួយធ្វើការ comment ផងណែណាអូខេជួបគ្នានៅវីដេអូក្រោយ complete ជួយធ្វើការ share មួយផងណាអរគុណច្រើន goodbye bye bye